ស្សនិកជនជាទីគោរពជាការពិតណាស់នៅតំបន់ខ្ពស់ខ្ពស់ដូចជាភ្នំជាដើមនោះគឺតែងតែមានអាកាសធាតុត្រជាក់ជាងនៅលើដីរាបស្មើធម្មតាតួយ៉ាងដូចជានៅក្នុងប្រទេសកម្ពុជាយើងអាកាសធាតុត្រជាក់គឺតែងតែកើតមានឡើងនៅតំបន់ភូមិភាគឦសាននិងនៅតាមតំបន់ភ្នំផ្សេងៗដែលមានរយៈកម្ពស់ខ្ពស់ខ្ពស់ដូច្នេះដើម្បីទទួលជ្រាបកាន់តែលម្អិតថាតើមូលហេតុអ្វីបានជានៅតាមតំបន់ខ្ពស់ខ្ពស់ដូចជាភ្នំជាដើមនោះមានអាកាសធាតុត្រជាក់ដើម្បីទទួលជ្រាបអំពីចំណេះដឹងទូទៅមួយនេះកាន់តែលម្អិតជាបន្តសូមអស់លោកអ្នកនាងទស្សនានិងស្ដាប់សេចក្តីអេរីកាដូចតទៅនៅតាមតំបន់ខ្ពស់ខ្ពស់ដូចជាភ្នំជាដើមនោះតែងតែមានអាកាសធាតុត្រជាក់ជាងនៅលើដីរាបធម្មតាតួយ៉ាងដូចជានៅប្រទេសកម្ពុជាយើងអាកាសធាតុត្រជាក់តែងកើតមាននៅតំបន់ភូមិភាគឦសាននិងនៅតាមតំបន់ផ្សេងទៀតដែលមានរយៈកម្ពស់ខ្ពស់ខ្ពស់តើអ្នកមានដឹងទេថាហេតុអ្វីបានជាបែបនេះតាមការបកស្រាយរបស់អ្នកជំនាញហេតុដែលនៅទីខ្ពស់ខ្ពស់និងនៅលើភ្នំមានអាកាសធាតុត្រជាក់ជាងនៅក្រោមបែបនេះគឺដោយសារតែនៅលើទីខ្ពស់មានកម្លាំងទំនាញផែនដីខ្សោយជាងទីទាបជាហេតុធ្វើឲ្យសីតុណ្ហភាពធ្លាក់ចុះទៅតាមរយៈកម្ពស់ផងដែរម្យ៉ាងទៀតក៏មកពីម៉ូលេគុលរបស់អាកាសកាន់តែស្តើងស្រាលជាហេតុនាំឲ្យសីតុណ្ហភាពរួមថយចុះនៅលើសម្បកផែនដីយើងនេះធម្មជាតិសាងឡើងមកគឺសម្រាប់ដំរើនិងភិវៈមានជីវិតវាទាញពន្លឺពីព្រះអាទិត្យនៅពេលដែលពន្លឺជះត្រឡប់ទៅវិញវាប្រែក្លាយជារស្មីកម្ដៅដែលភ្នែកមើលមិនឃើញការជះពន្លឺត្រឡប់របស់ផ្ទៃសម្បកផែនដីมันដូចគ្នាទៅនឹងការជះត្រឡប់ពន្លឺរបស់កញ្ចក់ដែលជះពន្លឺពណ៌សចេញមកវិញទេប៉ុន្តែវិមាត្រលោកផ្លាស់ប្ដូរពន្លឺពណ៌សទៅជាកាំរស្មីកម្ដៅដើម្បីឲ្យភិវៈមានជីវិតលើលោកនេះទទួលបានភាពកក់ក្ដៅមូលហេតុដែលទំនាញមានផលចំពោះសីតុណ្ហភាពខ្លាំងព្រោះកម្លាំងទំនាញរបស់ផែនដីនៅបរិមាណសម្បកផែនដីទាញយកម៉ូលេគុលពីបរិយាកាសមានដូចជាកាបូនឌីអុកស៊ីតមេតាននិងចំហាយទឹកជាដើមជាពិសេសជាងនេះទៅទៀតនោះគឺកាបូនឌីអុកស៊ីតនិងចំហាយទឹកគឺជាអង្គធាតុស្រូបទាញកាំរស្មីកម្ដៅទុកនៅក្នុងខ្លួនបានយ៉ាងល្អប្រសើរហេតុដូច្នេះហើយទើបកម្ដៅដែលជះពីសម្បកផែនដីត្រូវចំហាយទឹកនិងកាបូនឌីអុកស៊ីតស្រូបយកទុកសិនមុននឹងបណ្ដែតទៅកាន់ទីខ្ពស់ទើបធ្វើឲ្យសីតុណ្ហភាពនៅលើសម្បកផែនដីក្ដៅជាងនៅលើកំពូលភ្នំណាមួយបរិមាណទឹកនៅលើផ្ទៃដីនៅលើព្រៃដែលមានសំណើមទឹកនៅក្នុងទន្លេមហាសមុទ្រជាដើមបានស្រូបយកកម្ដៅមកទុកជាមួយវាបន្ទាប់មកទើបបំភាយធម្មពលកម្ដៅចេញមកបន្តិចម្ដងបន្តិចម្ដងជាហេតុធ្វើឲ្យបរិមាណផ្ទៃសម្បកផែនដីមានធម្មពលកម្ដៅភាយចេញពីទឹកជាប់ជានិច្ច